ោះក្នុងបរិបទការរីករាលដាលនៃជំងឺ COVID-19 ក៏ដោយកាកបាទក្រហមកម្ពុជាដែលមានលោកម៉ែនរដំមនីនីតសេហនុជាព្រះប្រធានកិត្តិយសនិងសម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធាននៅតែបន្តប្រតិបត្តិការមនុស្សធម៌ជួយដល់ជនងាយរងគ្រោះយ៉ាងសស្រាក់សស្រាំតាមបែបកន្លងថ្មីជាក់ស្ដែងនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2021សម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានចាត់លោកស្រីម៉ែនារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាអញ្ជើញចុះសំណេះសំណាលសួរសុខទុក្ខដោយនាំយកនៅអំណោយជាសម្ភារៈប្រើប្រាស់និងភេសជ្ជៈមួយចំនួនទៀតជូនដល់កុមារីនិងបុគ្គលិកនៃអង្គការ AFESIP កម្ពុជាលោកស្រីមុំសុម៉ាលីជាស្ថាបនិកមជ្ឈមណ្ឌលនេះបានលើកឡើងទាំងទឹកភ្នែកនិងទឹកចិត្តរំភើបជាពន់ពេកថាលោកស្រីនិងកុមារនៃអង្គការ AFESIP កម្ពុជាពិតជាសប្បាយចិត្តណាស់ដឹងគុណបុណ្យមិនអាចកាត់ថ្លៃបាននៅទឹកចិត្តប្រកបដោយព្រមវិហារធម៌របស់សម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលជាមេដាមនុស្សធម៌ជានិច្ចកាលតែងតែយកចិត្តទុកដាក់គ្រប់ពេលវេលាកាត់គូគ្រប់បែបយ៉ាងចំពោះជីវភាពរបស់ប្រជាជនជាពិសេសផ្ដល់ក្តីសង្ឃឹមនិងភាពកក់ក្ដៅពោពេញដោយការអាណិតស្រឡាញ់ដល់កូនកូនគ្រប់គ្នាក្នុងឱកាសនោះលោកស្រីមុំសុម៉ាលីក៏បានគូរំលឹកពីការសន្តោសប្រណីជួយឧបត្ថម្ភនិងជ្រោមជ្រែងរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដែលបានទំនុកបម្រុងជាបន្តបន្ទាប់និងផ្ដល់ថវិកាសម្រាប់សាងសង់អគារស្នាក់នៅដល់ស្គមស្កៃដល់ចៅចៅនៅថ្ងៃនេះដែលបានជួយសម្រាលការលំបាកនិងលើកកម្ពស់សុខភាពផ្លូវចិត្តដល់ចៅចៅកុមារបានយ៉ាងល្អប្រសើរលើពីនោះលោកស្រីក៏បានថ្លែងថាសូមអរគុណដល់សន្តិភាពបើគ្មានសន្តិភាពក៏គ្មានថ្ងៃនេះដែរជាងនេះទៅទៀតសូមថ្លែងអំណរគុណនិងដឹងគុណដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងសម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបើគ្មានលោកពួកយើងគ្មានជីវិតរស់នៅដល់សពថ្ងៃនេះដែរជាពិសេសនៅកន្លែងនេះពីមុនពិបាកខ្លាំងណាស់សម្ដេចតេជោជួយពួកខ្ញុំទាំងអស់គ្នាច្រើនណាស់ជួយទាំងថវិកាសាងសង់អាគារស្បៀងអាហារការលើកទឹកចិត្តស្មារតីនិងក្តីស្រឡាញ់ដ៏កក់ក្ដៅជាពិសេសសម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនលោកតែងតែសួរសុខទុក្ខកូនមិនដែលខកខានឡើយទីមួយខ្ញុំអរគុណដល់សន្តិភាពចង់និយាយថាបើសិនអត់មានសន្តិភាពអត់មានថ្ងៃណឹងចំពោះសម្ដេចពុកហើយសម្ដេចម៉ែវិញសម្ដេចហ៊ុនសែននិងសម្ដេចម៉ែយើងហៅគាត់លោកពុកហើយអ្នកម៉ែបើសិនអត់មានគាត់អត់មានជីវិតពួកយើងឯហ្នឹងឯងហើយជីវិតកូនកូននៅកន្លែងនេះពីមុនមកប្របាក់ខ្លាំងណាប្របាក់ខ្លាំងហ្មងខ្ញុំម្នាក់ឯងហត់ដល់ពេលលោកមកលោកជួយជួយច្រើនហើយលោកជួយមិនតែថាជួយថវិកាឯងស្មារតីហើយក្តីស្រឡាញ់ពិសេសអ្នកម៉ែអ្នកម៉ែលោកតែងតែទូរស័ព្ទតែងតែឆាតមកសម្រាប់ខ្ញុំយើងទូចណាហើយលោកប្រពន្ធនាយករដ្ឋមន្ត្រីដល់ពេលលោកទេមកម្ដងម្ដងដូចថាហត់យ៉ាងណាក៏ដូចយើងចង់ហោះពេលថារំភើបខ្លាំងមិនគួរណាបានក្តីស្រឡាញ់ពីលោកមកឯងហើយលោកផ្ញើសារអីមកអញ្ចឹងបើកឲ្យកូនកូនស្ដាប់អញ្ចឹងឧទាហរណ៍កូនមួយនេះត្រូវគេអាកហ្នឹងគាត់និយាយអត់ចេញទេហើយលោកគ្រូពេទ្យនៅខាងខេត្តរតនគិរីលោកដុកទ័រគាត់ជំរាបថាចេះបងកូនហ្នឹងគាត់ពិការមួយជីវិតដោយសារគាត់អាកដាច់កំពង់ខ្យល់ហ្នឹងដោយសារកម្លាំងចិត្តអ្នកម៉ែគាត់ចង់និយាយជាមួយលោកយាយឃើញឮស្ដាប់សលេងលោកយាយថ្ងៃមួយគាត់ចង់និយាយជាមួយគាត់ស្រែកមកវឹសមកធ្លាក់ឈាមមកបន្តិចគាត់និយាយបានរហូតដល់ថ្ងៃហ្នឹងចា៎និយាយរួមអ្នកម៉ែដូចជាប្រហែលថាម៉ាជីកដូចជាគាត់រៀបភិនិហាមួយចឹងចា៎ពេលឲ្យតែសលេងអ្នកម៉ែផ្ញើមកនិយាយរួមអ្នកម៉ែគាត់អាសាផ្ញើសលេងមកចា៎ដូចរាល់អាទិត្យដែរចា៎ហើយគាត់ទេមកឲ្យចឹងសម្រាប់ពួកខ្ញុំអត់មានអីសងគុណលោកទាំងពីរឯងតែពុកឃើញម៉ែមិនសងគុណគាត់តែមានតែខំប្រឹងធ្វើការទាំងបុគ្គលិកទាំងឯងទាំងអស់ពួកយើងខំប្រឹងធ្វើមនុស្សល្អក្នុងសង្គមយើងអត់បានជួយសង្គមច្រើនដូចគាត់ទេប៉ុន្តែយើងទៅធ្វើមនុស្សម្នាក់កុំឲ្យផ្ដល់បញ្ហាដល់សង្គមអញ្ចឹងខ្ញុំគាត់ផ្ដាំទៅកូនខ្មែរទាំងអស់គ្នាថាលោកពុកអ្នកម៉ែគាត់ហត់ដែរយើងម្នាក់បើសិនយើងបិទភ្នែកគិតថាយើងចិញ្ចឹមតែកូនមួយក្នុងគ្រួសារយើងពិបាកចុះលោកគ្រួសារប្រទេសមួយទាំងមូលយើងបើសិនម្នាក់មិនបានជួយលោកជួយខ្លួនឯងគាត់ណជួយខ្លួនឯងមួយខ្លៃជាមនុស្សល្អមួយដល់សង្គមយើងបានជួយសង្គមហើយ
hay bà sân đã mình lục đồng phí ở mình phụ dương ngày nay phụ phí khá là nè mai còn trong chơi nha lục nực mình không nè vấn tay đưa sang bà nhà Covid chân bà nhà Covid thời ở đang xe hành chân dưỡng ở đang thập bê nè để Covid xạ xa ra nè vấn tay đưa nơi không mà đôi dương dương thơm mới dương ca bì à chân con công thể bẹp ma dương dưới nông ca bì cực cực tức à nhóm viên đề chỉ vật môi hay ô con đo lục đồng phí mình tên lục ban chui dùng cửa không mình xa rây cho ra nè mình tập tế lúc chui chỉ vật bụi dương để dương bán rộng đỏ màu lúc chui chỉ vật cái nhóm tại lợi lúc mà chui chỉ vật trai trai tiền chân có mình bị ở vầy cả với tha xong ốc con đo lúc trong phí để bán chui đo con chui bán cho trai trai hay ốc con chân kia cứ xem ở đây sẵn lạnh để lúc đó là ai mà đo mặt đô lên con nữa hay con lại nếu cứ cọ cái đau để sao mình lúc ta lúc gì thì mỗi khi nhìn lúc lúc xây mai này đi sọ phía ạ kẹt lệ khá thị ca rộng tìm mũi bàn bòm nôm bỏ xa rộp bò xâm đại kể tệ bật bẩn đất bồn đà này hôn sáng đại bà đam phía nhà xua sọc tốc cái đầy nực đất lực anh ất sở lãnh giang trị trị trời chấm bố khmui chai chai tiếng ớ tụ bây chia xâm đại kể tệ bật bẩn đất bàn bàn anh chơi mọc tốt có xâm đại tăng tại miên ca nực đất lực đọ chóp khăn nông chất trên nếch chạp tăng tì bê đài xâm đại đặt bàn anh chơi một số sọc tốt trái trái khmui khmui đại tốt các bị ngay đám chân năm bị bọn đập rằm bốn cần lòng tử lúc xây có bàn bòm nôm cả bà đâm phá nhá vì xong đại kể tệ bật bẩn đất bồn đá này hôn sáng đó khmui khmui trái trái tiếng ớt trời dọc chất tục đạn cổ rộp vị này miền xa là thoa nâng con nạc thoa khăn nông ca rùn nấu chè chùi khá nế xa lãnh khá nế đôi bòm bốn à chia xây ở khá nế tập vinh tờ mốc chia bị xét trời khát khám riêng sốt ở bàn bù cái ở miền sở mặt tập hiếp cổ rộn đâm bay à nạc cốt phá xoảng tân tâm nâng ní xong khmui khmui trái trái tiếng ớt thay tôm sọc cập hiếp ở bàn lõ miền à nà mai khăn nông ca rùn nấu nâng trời dọc chất tục đạn ạ nụ vót ở bàn chọc chuốn nâu vị thiên bay cá bia nâng bay cống đâm bay rùm khí nê tục sát ca chlông rì kết đàn nê chùm ngư Covid đập rạm buồn chân nâng nông thay nê đại khí nhóm châu mòn nê kết tức tam phản ổn xa rà bò xâm đại kết tế phần đất phần nê hôn sáng bộ đại xa thay dương tiếp miền bàn tật tu nâu ẩm nào yông pi xa bà rò xa chốn hai tay nâng nông nốt kê ta vì miền chìa phê xa chạy phong chìa របស់ប្រើប្រាស់ផងអញ្ចឹងតាមនៅអ្វីដែលយើងបានទទួលពីសាប្រជាជនគឺយើងអត់ទុកទេគឺយើងបែងចែកភ្លាមៗអញ្ចឹងនៅក្នុងនេះសម្រាប់កតិប្រំដែនបរិញ្ញាណសែនលោកយល់ឃើញថារបស់ដែលយើងបានទទួលនេះវាអាចសម្រាប់សេចក្តីត្រូវការឬក៏ការប្រើប្រាស់សម្រាប់មណ្ឌលស្ដារនីតិសម្បទាទុំឌីនេះចា នៅថ្ងៃនេះគឺជាថ្ងៃជាលើកទី9ដែលកាកបាទខងកម្ពុជាបានផ្ដល់ជូនដល់មណ្ឌលឬក៏យ៉ាងថាអង្គការហ្វេសស៊ីបនេះនៅក្នុងដែលយើងប្រកួតជូននៅក្នុងថ្ងៃនេះគឺថាយើងមានទឹកភេសជ្ជៈហើយនៅមួយទៀតយើងមានទឹកហៅថាខ្ញីទឹកឃ្មុំនោះចារួចហើយយើងមានច្រាសដុសថ្មីដែលយកឃើញថាជាសក្តិត្រូវការសម្រាប់សុខភាពក្មេងៗយើងមាននឹងកន្ត្រៃកាត់កញ្ចក់ហើយយើងមានដំពីត សម្រាប់ប្រើប្រាស់ថាស្ត្រីអាចត្រូវការច្រើនក្នុងការប្រើប្រាស់នឹងអញ្ចឹងយើងឃើញកន្លែងនេះគឺជាកន្លែងដែលមានក្មេងៗស្រីច្រើនអញ្ចឹងអាចជាសក្តិត្រូវការសម្រាប់មណ្ឌលនេះចាហើយនៅក្នុងឱកាសនេះដែរយើងដឹងថាថ្ងៃនេះគឺជាថ្ងៃបិណ្ឌទី1អញ្ចឹងនៅក្នុងការដែលមកដល់នេះក៏ហាក់ដូចជាស្រោបគ្នាតែម្ដងចាជួនគ្នាតែម្ដងនៅក្នុងការចុះមកនេះហើយសម្ដេច លោកតែងតែហេតុតែចិនដឹកចការលោកតែងតែគិតទៅដល់សុខទុក្ខការហូបចុកការរស់នៅរបស់ក្មេងៗនៅទីនេះហើយតែដឹងថានៅទីនេះគឺមានការកក់ក្តៅច្រើនជាពិសេសគឺថាលោកស្រីប្រធានអង្គការហ្នឹងគឺថាលោកផ្ដល់នៅភាពកក់ក្តៅដល់ក្មេងៗហើយការមើលថែទាំក៏បានល្អចានៅក្នុងនេះក៏មិនអាចរំលឹកឡើងវិញថាសម្ដេចកិត្តិលោកបាននិយាយមកទីនេះគឺនៅក្នុងខែ មីនាឆ្នាំ2019ចាយើងក្នុងភ្នំគឺយើងមកជាការជួបសម្ដែងសម្ដាលនឹងការរៀបចំអាហារមួយពេលហើយនឹងផ្ដល់នៅសម្ភារៈស្បៀងនៅក្នុងនោះយើងខ្ញុំចាំបានថាយើងមានទាំងទិញខោអាវទិញអីសម្រាប់យកមកឲ្យក្មេងៗនៅទីនេះផងក្រោយពេលដែលលោកបានអញ្ជើញមកទីនេះទៅឃើញស្ថានភាពជាក់ស្ដែងនៃកុមារី កុមារីនៅទីនេះក៏ដូចជាយុវតីដែលរងគ្រោះដោយការរំលោភបំពានេះគឺថាលោកមានអារម្មណ៍ក្តុកក្តួលហើយដូចថាមានប្រសាសន៍ទាំងហៅថាការរំជួលចិត្តហើយនឹកឃើញថាលោកបានអំពាវនាវ
ទៅដល់ហៅថាឲ្យក៏មានការចូលរួមនៅក្នុងការបំបត្តិនៅអំពើហឹង្សាលើស្ត្រីហើយជាពិសេសការរំលោភសិទ្ធិសេពសន្ថវៈធ្វើបាបក្មេងស្រីហើយនៅក្នុងនោះដែរគឺថាអ្វីដែលជារឿងអនោយធម៌ហើយជារឿងដែលយើងហួសចិត្តហើយដែលដឹកស្មានមិនដល់សម្រាប់ជីវិតនៅក្នុងសង្គមរបស់យើងជាពិសេសយើងជាប្រទេសដែលកាន់សាសនាព្រះពុទ្ធជាសាសនារបស់រដ្ឋនេះគឺការរំលោភពីឪពុកបកើតឬក៏ជីតាបកើតឬក៏ឪពុកមាបកើតដែលធ្វើបកអឲ្យគ្នាក្មេងដែលមានការរងគ្រោះចា៎អញ្ចឹងនៅក្រោយពេលដែលលោកបានអញ្ជើញមកទីនេះហើយអាចថាពេលត្រឡប់ទៅវិញលោកពំនាំនៅហៅថាការពិភាក្សាឬក៏ការផ្លាស់ប្ដូរនៅយោបល់នេះថាថ្ងៃនេះបានធ្វើអ្វីនៅក្នុងស្ថានភាពហៅថាជាជីវិតគ្រួសារនោះអញ្ចឹងប្រការអត់ទាំងនេះគឺថាសម្តេចតេជោលោកបានជ្រាបរួចហើយគឺលោកបានរៀបចំកម្មវិធីមួយចុះមកដល់ទីនេះក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាហើយសម្តេចកតេគឺលោកបានអមដំណើរមកជាមួយដែរក្នុងនាមជាភរិយារបស់នាយករដ្ឋមន្ត្រីអញ្ចឹងនៅក្នុងការដែលចុះបានមកឃើញដល់ទីតាំងនិងស្ថានភាពរស់នៅរបស់ក្មួយក្មួយចៅចៅនៅទីនេះទៅអញ្ចឹងសម្តេចតេជោនៅក្នុងពេលនេះលោកបានប្រកាសថានឹងជួយកសាងអាគារស្នាក់នៅហើយនិងកន្លែងដែលរៀនសូត្រឲ្យបានសមស្របសម្រាប់កុមារីរបស់យើងចា៎ហើយនៅក្នុងនេះដែរគេថាលោកមានការស្ងើចសរសើរចំពោះអង្គការដែលបានខិតខំស្វែងរកការគាំទ្រពីគ្រប់មជ្ឈដ្ឋានទាំងអស់ដើម្បីយកមកជួយឧបត្ថម្ភទាំងស្បៀងអាហារក៏ដូចជាហៅថាការផ្ដល់នៅរបស់ប្រើប្រាស់តែសំខាន់បំផុតនោះគឺការផ្ដល់នៅខាងផ្នែកចិត្តសាស្ត្របានន័យថាការជួយស្ដារធ្វើយ៉ាងម៉េចដើម្បីឲ្យក្មេងស្ត្រីកុមារីអត់ទាំងនោះនឹងផ្លេចបាននៅស្ថានភាពហៅថាស្លុតរន្ធត់ដែលឪពុកខ្លួនឯងចាប់រំលោភដែលជីតាខ្លួនឯងចាប់រំលោភឬក៏ឪពុកមាចាប់រំលោភហើយយើងឃើញស្ថានភាពដូចថាជាក់ស្ដែងនៅក្នុងថ្ងៃនេះគឺយើងបានជួបក្មេងស្រីម្នាក់ដែលសម្ដេចលោកបានមើលឃើញតាម Facebook គឺថារំលោភហើយអាកប្រងសម្លាប់ហើយគ្នាអត់ស្លាប់ហើយបានចេះគ្នាវាណាវាឡើងប្រៃមកហើយស្រែកឲ្យគេជួយហើយកាលនោះគឺថាទទួលបានដល់ការព្យាបាលនៅមន្ទីរពេទ្យខេត្តហើយសម្ដេចកតេក៏លោកបានចាត់ឲ្យខ្ញុំនឹងធ្វើការតកតងជាមួយទៅនឹងឯកឧត្តមអភិបាលខេត្តដើម្បីទៅមើលហើយទៅផ្ដល់ការភាពកក់ក្ដៅឲ្យគ្នាហើយផ្ដល់នៅអំណោយជូនទៅដល់ក្មេងនឹងទៀតនេះគ្រាន់តែជាឧទាហរណ៍មួយអញ្ចឹងនឹងមានករណីផ្សេងផ្សេងទៀតជាច្រើនដែលលោកតែងតែតាមដានមើលហើយតែងតែដូចថាផ្ដល់នៅការលើកទឹកចិត្តសូម្បីតែថ្ងៃមុននេះលោកអត់បានជើញផ្ទាល់មែនតែលោកឆ្លៀតហៅថាឆាតហ្នឹងហើយមកទៅដើម្បីបានជួបមួយក្មេងៗទាំងអស់ចាហ្នឹងហើយថាហើយដោយសារតែស្ថានភាពកូវីដទេដែលលោកអត់បានអញ្ជើញមកដោយផ្ទាល់អញ្ចឹងទេដូចជាសម្រាប់ឆ្នាំ2020គឺយើងក៏បានមករៀបចំជាអាហារហើយនឹងផ្ដល់ពួកដោយសារថាក្រោយពីសម្ដេចដឹកជួលលោកមកទៅលោកឧបត្ថម្ភប្រចាំខែហើយអញ្ចឹងកាកបាទក្រុមកម្ពុជាយើងមានតែការរៀបចំអាហារមួយពេលឬក៏ពីរពេលនៅក្នុងប្រចាំឆ្នាំរបស់យើងណាឬក៏ហើយនឹងការផ្ដល់ថវិកា30លានរៀលណាសម្រាប់រយៈនៅក្នុងមួយឆ្នាំនឹងដែរតែយើងផ្ដល់ជា2ដំណាក់កាលឆោមាសទី1និងឆោមាសទី2ចាហើយដល់ឡែកនៅក្នុងសម្រាប់ឆ្នាំនេះទៀតគឺថាអ្វីដែលជាការចាប់ផ្ដើមឆ្នាំឡើងដំបូងគេគឺថាឲ្យមករៀបចំហាហានៅពេលនេះកាលពីខែកុម្ភៈហើយជាសំណាងល្អដែលយើងបានរៀបចំអាហារនៅពេលនោះគឺចំមិនទាន់កើតមានព្រឹត្តិការណ៍សហគមន៍ចាហើយអញ្ចឹងនៅក្នុងការរៀបចំអាហារម្ដងម្ដងគឺលោកតែងតែឲ្យថាក្មេងចង់ហូបអីចាយើងដឹងនៅនេះគឺហូបឆ្ងាញ់ឆ្ងាញ់ណាព្រោះមានអ្នកឧបត្ថម្ភគ្រប់គ្រងច្រើនសប្បុរសជនព្រោះថាធម្មតានៅពេលដែលមើលឃើញការគ្រប់គ្រងដឹកនាំមានភាពច្បាស់លាស់ហើយនឹងថាថាសមានចិត្តចែកក្តីស្រឡាញ់ចែករំលែកនៅហាក់ថាការជួយចាប់ការផ្នែកផ្លូវចិត្តជាមួយនឹងកុមារីហ្នឹងអញ្ចឹងយើងឃើញថាមានសប្បុរសជនជាច្រើនដែលបានមកចូលរួមហើយផ្ដល់នូវការជួយឧបត្ថម្ភគ្រប់គ្រងនិងការលើកទឹកចិត្តចាហើយអញ្ចឹងនៅក្នុងថ្ងៃនេះដែលសម្ដេចកតេលោកថាដូចក៏ខ្ញុំអត់ដឹងថាចាត់ឲ្យមកនៅក្នុងថ្ងៃនេះគឺដើម្បីយកនៅភេសជ្ជៈនិង
rương prà prà ọt rừng này xâm rạp chia sạc đầy đôi ca rạp bò chai chai nơi tí ni hào ở đây có thể thà dương tạng ọt này châu rùa một tí ni còn hai thập bò nơi miền đây xâm lãnh đây có cái đáng nâng châu rùm chai rùm lệ nơi ở vấy đây chia xâm biết kháng phơi chất rạp bò cục mà rầy dương chà khăn ông mà chân nắm các bà không cảm chia dương chung tay xam sập liền riêng thế mình mà xam sập liền rồi là xam sập liền riêng hay nâng cả châu mặc dù sập tục nâng đo nâng hà rưu cơ ca nâng mà đo mà ca là bị thằng ai chà nâng ổ ca bị thi xem xe bòn xem xe ấy nâng chà sau mình chạy thà này chỉ lực tì bạm bốn đài cả các bạn ra hôm Campuchia bàn bắt đo là ông nói đo là ông ca à phê xịp Campuchia đài miên của mà rấy chú bè này rấy châm nuôn mùi rời xàm sập bạm mùi nẹ nâng bọc lực châm nuôn xàm sập bì nẹ còn bông xin nạn nơi khăn ông ca đài sở thất nơi khăn ông sẵn cắt bây xó khăn đồng cao ở rì tình hình phân bình hồi xâm rạp ông nói đài nòa một chỉ mùi chùn đo là cổ má rù miên phê xe mùi rời kết khnhay tật khmom đu đờ ví pram kế chra đô thông minh tì kế cần trai cắt gà chọ buôn cầm bóng đọng biết buôn cầm bóng mà bày kế chê đọp đọp kế nâng chê thang pram kế